បងបងទាំងអស់គ្នាទេត្រូវអត់ថាខ្ញុំពាក់ក្នុងពណ៌អីហើយទំហំប៉ុន្មានទេត្រូវឲ្យមួយ free។ ថ្ងៃមុនខ្ញុំផុសថាបើសិនជានៅសុកសុកមានគេប្រួលហើយនាំទៅឲ្យម៉ែមើលអីមានអារម្មណ៍មិនទៅណោះឥឡូវសិតតែមានអ្នកប្រួយនាំខ្លួនទៅឲ្យម៉ែមើលមែនអូយតែសែលនៅអ្នកខាត់ហ្នឹងអឺក្លាហាន។ បើចង់ជួបខ្ញុំជួបបានតែខ្ញុំតនេតែពេលយប់ទេឲ្យតែយប់បងបងមកស្មាម៉ានក៏ខ្ញុំតនេដែរមិនណាត់ជួបខ្ញុំមកពេលយប់ណា។ ហើយពេលគេមិនតាន់អស់ចិត្តគេដេញមិនកើតទេនៅរវាមនឹងឲ្យប្រែលិចប្រែកើតនឹងពួកអាហ្នឹងគេតអស់ចិត្តហើយតែបើអស់ចិត្តវិញឯងដេកធ្វើងើយ។ បងបងតាគ្នាបើសិនជា បងបងឃើញអឺអាទីទីឈរនៅកណ្ដាលព្រែងចេះបងបងតើបងបងខ្លាចរត់អត់នេះ? តួអូនមិនស្អាតតែអូនស្មោះណាស្អាតមួយដល់មួយស្អាតពីរដល់ពីរហ្មង។ ស្រឡាញ់រហូតដល់ស្រីហៃសូសាច់សសស្អាតស្អាតចេញមកលយចិញ្ចឹមលេគេមួយខែរាប់ពាន់រាប់រយដល់ពេលស្រីអញ្ចឹងបោកមកដៀលទាំងឯងនេះស្រីខំរកលុយចិញ្ចឹមខ្លួនឯង។ ស្អីស្អីគ្នាយើងគុំឲ្យចាញ់បោកមនុស្សប្រុសចាអានឹងសុកសុកគេមកសារភាពសុំស្រឡាញ់ដល់អានឹងគេមកបោកយើងទេអញ្ចឹងមិនបាច់ទៅលក្ខណៈថាចេះមិនបាច់ទៅអត់យំពឹងថាគេស្មោះយើងទៅវាមិនដែលណាដល់សុកសុកមកស្រឡាញ់យើងត្រូវអត់អញ្ចឹងអ្នកដែលគាត់នៅសុកសុកគេមកសុំស្រឡាញ់មិនកុំជឿបោកយើងទេ។ Look at this dude. Wait till you see the. No, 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 no. Hello ជម្រាបសួរពុកម៉ែបងអូនគេងនៅនៅអូនអត់អូ ប៉ះតគៀបនៅអូនអត់និយាយម៉ាត់មើលថានៅ OK នៅបងអូនដូចគ្នា។ ខ្ញុំសង្ស័យហ្មងឆ្លប់ប្រើស្ករមកស្ករនឹងរ៉ូមែនទិកសាហាវណារ៉ូរីខ្លាំងហ្មងខ្ញុំនិយាយមែនអូយបងខ្ញុំនិយាយមែនបើបានបៀមស្ករនឹងនិយាយពីថារ៉ូមែនទិកហើយរ៉ូរីសាហាវណាស់តែរនកម្មមិនក៏ទទួលយកបានដែរ។ ខ្ញុំស្បាត់ឈប់ផឹកហើយបានផឹកទៀតឲ្យហៅខ្ញុំឆ្កែឆ្កែអីឆ្កែទៅ។ ថ្ងៃនេះមានអារម្មណ៍ថាចង់សួរបងបងតិចឧទាហរណ៍ថាបងហើយខ្ញុំជាប់នៅលើកោះរឿងទី1ដែលបងធ្វើបងធ្វើអីគេជួយប្រាប់អូនផងឲ្យ comment នៅខាងក្រោមមានតែពីរនាក់ហើយជាប់នៅរយៈពេលប្រហែលជាមួយអាទិត្យឬទៅកន្លះខែអញ្ចឹងណាតើបងគួរធ្វើមិនព្រោះយើងនៅតែពីរនាក់រាត្រីស្ងាត់សងំអញ្ចឹងមិនជាស្រមៃទេតែបើខ្ញុំវិញអីទេហ៊ានណាចង់និយាយទុកឲ្យបងបង comment និយាយប្រាប់បងបងណាខ្លះចង់ជាប់លើកោះមួយអូន comment អូននឹងទៅជាប់លើកោះភ្លាម។